ខ្ញុំជាមួយចូលអ្នកប្រហែលជាចាំដឹងថាខ្ញុំមកដល់ចំណុចនេះបានយ៉ាងម៉េចវាចាប់តាមតាបើថាទៅហាងបដូរលុយនេះក៏មានភ្ញៀវចិញ្ចើររហូតតែម្ដងថែមទាំងប្រំទទួលបដូររូបិយប័ណ្ណច្រើនប្រទេសទៀតខ្លាំងទីនេះតែល្អទេឈួតហើយមែនយើងប្រកាសជាមុនសិនថាថ្ងៃផ្លាំនឹងយើងអាចប្រឈមមុខនឹងបញ្ហាផ្សេងផ្សេងបានយ៉ាងម៉េចយើងធ្លាប់មើលរឿងភាគកុនមកហើយយើងជឿថាមានផែនការដ៏ល្អលោកស្គមលោកស្គមស្គមលោកចុះតែតកាចុះចុះលោកស្គមចោលប្លន់ថាវាត្រូវគប់អត់ត្រូវយោនេះជារឿងឈ្គោះស្អីណាថាមកប្លន់គេតែបែរជាគេចាប់ជាចំណាប់ខ្មាំងទៅបញ្ជាក់ប៉ះពួកវាដឹងនៅដល់ចុចប៊ូតុងបើប៉ូលីសបោះតតពីយើងមានសមត្ថភាពខ្ញុំជាភ្នាក់ងារប៉ូលីសពួកវាស្គមមកយើងចាប់បាច់ទៅសម្រាប់ពួកវាបាទបងយើងត្រូវរត់ហើយរត់វាត្រូវតែរត់ហើយតែត្រូវតែយកលុយទៅតាមផងមេប្លន់លុយចាស់មែនទេនេះមេកំពុងតែគិតឈ្គួតឈ្គួតអីនេះទៅបាក់ធៀបភ្លាមពួកឯងមករួចខ្លួនទីបើមិនចង់ងាប់ទេតម្លាក់កំភ្លេចចុះភ្លាមឯងតែពីរអ្នកត្រូវការឲ្យចប់បែបនេះមែនទេអ្នកខ្លួនចុះលឿនកាត់ខាងខ្ញុំអត់ដឹងមែនទេថាអ្វីដែលកំពុងតែធ្វើនេះវាឈ្គួតខ្លាំងប៉ុណ្ណាដែលឈ្គួតជាងនឹងទៀតគឺគ្មាននរណាដឹងថាយើងចូលមកប្លន់ដូចគ្នាបាយបាញ់យើងបាញ់វានឹងបាញ់សង្សារឯងហើយបាញ់ឯងទៀតផងឆ្ងល់មែនទេណាគេបាញ់ណាគេ